យើងមុននឹងជម្រាបជូននៅកម្មវិធីព័ត៌មានលម្អិតសូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីគឺទឹកដោះគោប៉ាឆောင်ទឹកដោះគោប៉ាឆောင်ជាទឹកដោះគោស្រស់100%នាំចូលពីប្រទេសថៃគឺមានរសជាតិឆ្ងាញ់ញ៉ាំបានគ្រប់វ័យបង្កើនការចងចាំធ្វើឲ្យភ្នែកភ្លឺថ្លាមិនត្រឹមតែប៉ុណ្ណោះគឺទប់ស្កាត់រាល់ជំងឺផ្សេងផ្សេងមិនឲ្យមកបៀតបៀនផងដែរអរគុណជាបន្តដល់នំពងទាមកហេរ៉ូជំនុំពងពេញចាក់ជំនុំពងទានាំចូលពីប្រទេសម៉ាឡេស៊ីមាន6រសជាតិឆ្ងាញ់ៗផ្សេងពីគ្នានំពងទាម៉ាក់ហេរ៉ូឈ្ងុយឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀត